ជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីម្ដងទៀតនេះគឺជាម៉ោងទី6នៃវគ្គទី2អំពីការលេងគឺជាការរៀនតើកូនរបស់លោកអ្នកនិយាយយឺតជាងមិត្តភ័ក្តិរបស់ពួកគេឬមានការពិបាកនៅក្នុងការបញ្ចេញអារម្មណ៍ដែរឬទេនៅថ្ងៃនេះខ្ញុំនឹងនិយាយអំពីវេទមន្តដែលអាចជួយកូនរបស់លោកអ្នកឲ្យអភិវឌ្ឍនៅសមត្ថភាពភាសារបស់ពួកគេដោយមិនប្រើសម្ភារៈលេងដែលពិសេសណាមួយនោះឡើយគឺដោយគ្រាន់តែចម្រៀងនិងរាំតែប៉ុណ្ណោះកុមារចូលចិត្តចង្វាក់ភ្លេងនិងចង្វាក់ឃ្លាព្យាង្គរបស់បទចម្រៀងយើងរៀនពាក្យផ្កាយដោយបន្លឺសំឡេងភ្លឹបភ្លែតផ្កាយតូចហើយរៀនគោលគំនិតដូចជាតូចនិងធំដោយច្រៀងបទខ្លាឃ្មុំទាំង3ចម្រៀងគឺជាជំហានដំបូងដែលរៀនពីភាសាយ៉ាងសប្បាយរីករាយការរាំមិនមែនគ្រាន់តែជាចលនាធម្មជាតិមួយសម្រាប់កុមារនោះទេកុមារទទួលបទពិសោធន៍ពីអត្ថន័យនៃពាក្យដោយផ្ទាល់ដោយការរាំបទចម្រៀងក្បាលស្មាជង្គង់និងចុងជើងការរាំគឺធ្វើឲ្យកុមារចងចាំភាសាបានគឺដោយរាងកាយវិញចម្រៀងនិងការរាំគឺធ្វើឲ្យផ្នែកជាច្រើននៃខួរក្បាលធ្វើដំណើរការក្នុងពេលតែមួយបានពេលស្ដាប់បទចម្រៀងតំបន់ភាសានឹងមានរំញោចហើយពេលរាំតំបន់កីឡានឹងមានរំញោចដែរថែមទាំងតាមរយៈសកម្មភាពដែលកុមារចូលចិត្តនោះនឹងបញ្ចេញនូវដូផាមីនហើយនឹងអាចជួយជាជំនួយយ៉ាងធំដល់ការអភិវឌ្ឍអារម្មណ៍របស់កុមារសូមឪពុកម្ដាយច្រៀងបទចម្រៀងដែលកូនចូលចិត្តឲ្យកូនស្ដាប់ជាមុនកុមាររៀនពីការបញ្ចេញសំឡេងបានត្រឹមត្រូវហើយនឹងច្រៀងតាមបានដោយធម្មជាតិគ្រប់ទាំងដំណើរការទាំងអស់នេះគឺคล้ายជាការអប់រំភាសាមួយដ៏អស្ចារ្យសូមច្រៀងចម្រៀងប្រយោគខ្លីមួយដូចជាវ៉ាវកូនរបស់ម៉ាក់ចេះពាក់ស្បែកជើងដោយខ្លួនឯងហើយកុមាររីករាយក្នុងការឃើញសកម្មភាពរបស់ពួកគេคล้ายជាបទចម្រៀងហើយនឹងអាចរៀនបង្ហាញពីគំនិតនិងអារម្មណ៍របស់ពួកគេតាមរយៈបទចម្រៀងបានទោះជាគ្មានឧបករណ៍តន្ត្រីណាដែលល្អហើយថ្លៃក៏ដោយក៏មិនអីដែរសូមសាកបង្កើតចង្វាក់ភ្លេងដ៏រីករាយមួយដោយស្លាបព្រាពីរចូលគ្នាឬគោះគម្របឆ្នាំងជាដើមកុមាររៀនពីចង្វាក់ដោយស្វែងរកនូវសំឡេងផ្សេងៗដែលអាចបន្ថែមនូវភាពរីករាយក្នុងការលេងបាននៅពេលដែលកុមាររាំសូមកុំនិយាយថាវាខុសហើយឲ្យសោះកុមារបង្ហាញពីភាពច្នៃប្រឌិតរបស់ពួកគេដោយធ្វើចលនារាងកាយរបស់ពួកគេទៅតាមចង្វាក់នៃបទចម្រៀងឪពុកម្ដាយទាំងអស់គឺគ្រាន់តែសរសើរពីកាយវិការរបស់កូនហើយរីករាយជាមួយពួកគេប៉ុណ្ណឹងក៏គ្រប់គ្រាន់ហើយសូមផ្សារភ្ជាប់បទភ្លេងពីថាតោះក្រោកឡើងមកញ៉ាំបាយមកជានិយាយថាតោះក្រោកឡើងមកញ៉ាំបាយជំនួសវិញកុមារកាន់តែងាយស្រួលក្នុងការរៀនពីទម្លាប់ដូចជាទម្លាប់ពេលព្រឹកម៉ោងបរិភោគអាហារនិងម៉ោងសម្អាតដោយជាបទចម្រៀងសប្បាយៗជំនួសឲ្យការណែនាំដែលមិនល្អបទចម្រៀងនិងការរាំវាពង្រឹងនូវទំនាក់ទំនងរវាងឪពុកម្ដាយនិងកូនតាមរយៈពេលវេលាដ៏មានតម្លៃដែលបានចំណាយជាមួយគ្នាពេលដ៏ខ្លីក្នុងការច្រៀងនិងរាំជាមួយកូនមិនត្រឹមតែជួយបង្កើននូវភាសារបស់ពួកគេតែប៉ុណ្ណោះនោះទេប៉ុន្តែថែមទាំងជួយអភិវឌ្ឍរាងកាយការយល់ដឹងនិងផ្នែកសង្គមរបស់ពួកគេបានផងដែរនៅម៉ោងក្រោយយើងនឹងស្វែងយល់ជាមួយគ្នាអំពីមូលហេតុអ្វីបានជាការលេងទឹកនិងការលេងខ្សាច់ល្អសម្រាប់ខួរក្បាលរបស់កុមារសូមរងចាំនៅមេរៀនបន្ទាប់អរគុណសម្រាប់ការទស្សនានៅវីដេអូមួយនេះប្រសិនបើជាជំនួយដល់បងប្អូនទាំងអស់គ្នាសូមកុំភ្លេចជួយចុច like និង subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅមេរៀនថ្មីបន្តទៀតអរគុណជួបគ្នានៅវីដេអូក្រោយ